จังเรื่องทัวนั้นคือชีวิตประจำไงยังมีเยอะเตอวิจอมเรื่องมันจะยังเศร้าเยอะจังน่ะปัญหาเรื่องเศร้านั้นยังตะพอดอะไรบ้านปัญหาเรื่องสำคัญเวียนเมียนปัจจัยแต่นำมาเหยียดโยมเศร้านั้นคือสดับบ้านให้เรื่องใดสดับบ้านคือทัวเป็ดนะจังน่ะเพราะทัวนั้นขนมชีวิตประจำไงที่เมียนฉบับลองกับปรบจังตรองได้ชีว่าฮามันไม่ยังจีเยิงซ้อปัญหาเจ็ดงานได้ให้โดยสำคัญขยิงเนี่ยงานเนื้อเสียดมันดังท่าสำลังนั้นไอ้งานจะมวยซ้อมาในครูนไอ้งานเนี่ยต่างอ๋อโลกเพศเด่นตามหาประตูนี่มาปีไอ้มาปีมันเรียนปัญญากำนัดดังท่าชีว่าฮาวิญญาณนั้นมันไม่ยังจีเยิงบ่เมียนปัญญาดังฉบับท่าชีว่าฮาวิญญาณมันไม่ยังจีเยิงเฮ้ยก็มันปานงานจะมวยคะแนนนั้นรวดหนังแต่ใต้บ่เมียนการงานการแล้วโดยห้ามคอดมันปานก็เมียนปัญญาเคิงฉบับหาครอนใจจีโลเพะจับจุดเปะหนึ่งรวดนุกปนนอกนึกแต่มันเมนเยิงเตี้ยเตี้ยออกกาวจีอ่องไว้หน้าหมอกเฮยการงานการจับจุดเปะหนึ่งรวดมันได้ออกกิเลสโดยสารเรื่องงานนั่นเต้เมียนแต่การปัญไทยตุ่มลอบทลอบงานเฮยงานเตี้ยงานเฮยงานเตี้ยชรามุกชรามามาโหปะฮาได้สำหรับมนุษย์ยืนบริโภคคือชรานะนี่คือสัตว์ใจจีกาผมปิ้งจะตามตุ่มลอบแต่ทลอบงานทลอบจุ่มโนโจจัดเนื้อขนมรวดอย่างนาเฮยก็ทลอบเติมจังจังบานเชียเปรย์บรมโพธิสัตว์สมัยตาบอกนั่นเจ้าหน่ะพิจารณาเคยโต้เนื้อขนมเรื่องตามหาได้การเมียนปลุกรวดเราเรียกสัตว์ตามหานะดูชบชันนึงเอาไว้เดี๋ยวอ๋อสมใบแต่พลายเชื้อบานแต่พลายเชื้อได้ชิวได้เด่นได้สำหรับรวดในขนมทำอีกกะบอระปัดขนมได้ในเปรย์ให้มาเปลี่ยนนะบ่มปิงตะปะทัวคลางคลานะได้เกี่ยโลกกัตถจริยาเกี่ยประยาวสำหรับเยินกรุบเนี้ยเนี่ยเยินกรุบเนี้ยนั่งบ่กมแต่สิ่งใดเกี่ยมคลางคลาหรอบ่เปรย์บรมโพธิสัตว์ปกประตูดำใบบานประดำหนึ่งเกี่ยเปรย์สมาสามปดนี่เยินน้องเปย์นี่ก็เหมือนบานทัวไอ้ดำใบศึกษาอบรมปัญญาต่อแต่ติดได้รวมลึกนะคนเปรียบสมาสามปดเรื่อยๆให้ดำใบเชี่ยเยี่ยมยางไปยับขนมปัจจุบันนี้ดำใบกับเอาไอ้ขันนักได้เมียนเปรียบสะท้อนนี่กันลองพูดเตอคือตั้งในขนมขณะนี้ละอ่อนนะยังโดยฉะนั้นกายอย่าไปเงียนใช่ไหมกายอย่าไปเงียนคือในกันไหลกายอย่าเฟียเรียวัชเนี้ยให้นั้นซ้ำไปได้ชนะในขนมกายอย่าเฟียยังปันไตสึกได้ดีอย่างน่าอารมณ์ตามปัญญาเฟียนี่มันเน้นที่อารมณ์สำหรับเรียกบังเนื้อโลเพะตุสักโมหะบานเต้บานจีเปรียอะไรอย่าบอกกลัวนะโลกเชียร์คลานะจมปัวเปรียในเปลี่ยนได้ที่อารมณ์รุมลวดสึกได้เฉยเคลื่อนคือตัณหารุมลวดสึกได้กล้าวกระหายคือโตสักนู่อย่างน่ารุมลวดนึกสึกได้วงเว้งมันดังคือโมหะไม่ยันใจอารมณ์คือเปลี่ยนเปลี่ยนแต่ปัจจุบันจังเราประกวดรู้เอาจะเข้าวิญญาณได้ประกวดเมนเต้นนะแต่น่ะโดยปัญญานะประกวดสำเร็จยังเอาเข้าต่อวิญญาณประกวดคลันเอาเทียนวิญญาณประกวดรวมเอาจีวหาวิญญาณประกวดในภาพทับไปเอากายวิญญาณประกวดฟังกับตะทัวจะทำเมรำนั่งเอาตื่นเมโนวิญญาณปัญญานั่นแหละบังเอาตื่นการเปลี่ยนเปลี่ยนเคยไหมมาละให้เปลี่ยนเปลี่ยนนั่งหะโดยจีประเลาลวงลมสันตามปฏิปริหารอย่าบอกว่าเอาเนื่อยนายเอาทนจรอนเอาเชี่ยเจ้าในฟังกับตะทัวได้จีอารมณ์นองโลกนี่รูปเมนในเปลี่ยนไอ้จิตตกสำเร็จกันโดยพัดหับเปลี่ยนเมียนเจียในเปลี่ยนในนาจังโดยฉะนั้นคือถ่าปริหารอย่าบอกว่าทนจรอนเนื่อยนายในขนมฟังคาระทัวนี่ปรุงเมนในเปลี่ยนหะโดยจีบอกบูรปริหารอย่าบอกว่าเตียนบอกบูรนะตัวบุญหยับนะเปรี้ยอะไรอย่าบอกเกยนั่นคือถ่าเติตามแต่เปรี้ยนิเปียนนั่งบอกบัวให้เพราะเปรี้ยนิเปียนที่อารมณ์ดอสำคัญบ่มพดขนมชีวิตในสังสารวัฏได้มันอาจบอกว่าน่าเริ่มปีนิเปียนมารู้สังสารวัฏเป็นบ้านเลยแต่บ้านเปรี้ยนิเปียนบอกบัวให้อัดเมียนเริ่มเจนมารู้ยังคือเติแต่เติโดยสิกได้ปิดได้เหมือนเมนเจียกาเบาปราหาเจียซอกตายตามปิดในเปลี่ยนจิตตกอัดเลยเบาปราหาเตียงแต่เปลี่ยนในเปลี่ยนนั่งมันเตียงอัดเลยคือในเปลี่ยนนั่งปิดเจียซอกปิดจิตเตียงซอกนั่งคือพวกมันเมียนหรือบ้างได้จิตตกมันเมียนฟังคาหรือพัวจิตตกให้ได้เตียงนั่งพวกมันเมียนสเพียเวะได้มันเตียงงบนั่นเจียน่ะประนัดเปลี่ยนในเปลี่ยนนั่งจัง
ហើយអត់មានដើម្បីនឹងអាឡ័យអត់មានដើម្បីស្ដាយអត់មានភ័យអត់មានខ្លាចអត់មានការសោយអារម្មណ៍អត់មានរវល់ចឹងមនុស្សលោកយើងចេះទេដែលខ្លាចព្រះនិព្វាននេះណាមកពីវាអត់មានការសោយអារម្មណ៍ជាសុខចឹងនឹងដែលខ្លាចព្រះនិព្វានព្រោះនៅជាប់ជំពាក់ក្នុងការសោយអារម្មណ៍គឺវេទនាជាប់ជំពាក់នឹងការសោយអារម្មណ៍ចឹងទៅពេញចិត្តនឹងរូបសម្លេងក្លិនរសផតភៈនឹងធម្មអារម្មណ៍ចឹងទៅគឺទៅកើតតណ្ហាប្រាថ្នាអារម្មណ៍នោះព្រោះមានការសោយនៅរសនៃអារម្មណ៍ចឹងប៉ុន្តែបានជាភ្លេចថាការត្រេកអរការពេញចិត្តនៅក្នុងរូបសម្លេងក្លិនរសផតភៈនិងធម្មអារម្មណ៍ដែលវិញ្ញាណបានដឹងទៅតាមទ្វារនេះនោះពីព្រោះមានរោគការស្រេកការឃ្លានតាមផ្លូវចិត្តទៀតសត្វលោកយើងណាដោយព្រោះតែត្រេកអរនឹងអារម្មណ៍ក្នុងលោក6នេះអរនឹងរូបទៅសម្លេងក្លិនរសផតភៈធម្មអារម្មណ៍ជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តជាទីស្រឡាញ់អញ្ចឹងទៅបានជាភ្លេចដល់ទារុណកម្មមួយដ៏ខ្លាំងក្លាណាទៀតណាទារុណកម្មគឺអីទារុណកម្មដែលយើងបានទទួលគឺចិត្តស្រេកឃ្លាននេះទារុណកម្មណាមិនមែនដែលយើងសម្គាល់ថាជាលៀបជាសំណាងរបស់យើងទេគឺទារុណកម្មដែលមានចិត្តស្រេកឃ្លានចំពោះអារម្មណ៍ក្នុងលោកណាទារុណកម្មដែលដាក់មកឲ្យសត្វលោកនេះខ្លាំងណាស់ធ្វើឲ្យសត្វលោកនឹងឯងបរិភោគមិនចេះឆ្អែតទារុណកម្មនឹងប៉ុណ្ណាទៅអត់មានថ្ងៃដើម្បីនឹងគ្រប់គ្រាន់បានដោយសារការស្រេកការឃ្លាននេះណាជ្រាបទេអញ្ចឹងរហូតដល់ទៅថាឮសូរតែព្រះនិព្វានអត់មានកាមគុណ5ហ្នឹងគឺខ្លាចព្រះនិព្វានហ្មងតក់ស្លុតភ័យមកពីអីមកពីមានរោគស្រេករោគឃ្លានហ្នឹងហើយរឿងនេះវាចង្រៃប៉ុណ្ណេះទៀតវាចង្រៃដល់ថាការដែលមានរោគហើយមិនដឹងថាខ្លួនឯងហ្នឹងមានរោគទៀតនោះណាបើដឹងទៅវាគ្រាន់ជាយាមរស់ឆ្នាំដើម្បីលេបទៅដើម្បីកំចាត់បងនៅរោគហ្នឹងទៅដល់អាឈឺហើយហ្នឹងមិនដឹងថាខ្លួនឯងឈឺអីទៀតហ្នឹងមិនខ្ចីលេបឆ្នាំហ្នឹងហ្មងដល់អញ្ចឹងវាគ្មានទេហើយវាប៉ុណ្ណេះថែមទៅទៀតទៅថែមលើថែមមិនខ្ចីលេបឆ្នាំនេះមិនខ្ចីលេបឆ្នាំហើយមិនខ្ចីតមចំណីតោះហ្នឹងទៀតដល់អញ្ចឹងទៅវាមានស្អីជាចំណីតោះទៀតរូបហ្នឹងណារូបជាទីពេញចិត្តហ្នឹងណាជាទីប្រាថ្នាហ្នឹងសម្លេងសិនរស់ផតភៈហ្នឹងគឺមហាតោះហើយចំណីហ្នឹងហើយឆ្នាំមិនបានលេបព្យាបាលអារោគគឺការស្រេកការឃ្លាននេះជំងឺរបស់ចិត្តនេះមិនបានលេបឆ្នាំដើម្បីព្យាបាលរោគហ្នឹងដល់ទៅមិនបានលេបឆ្នាំហើយមិនតមចំណីតោះទៀតឃើញណារូបសម្លេងក្លិនរសផតភៈនេះឯងបរិភោគតាមសេចក្តីពេញចិត្តតាមការស្រេកឃ្លាននេះម្ល៉េះហើយរោគហ្នឹងវារឹតតែរីកជាវារឹតតែរីកធំទៅយើងខ្លាចមហារីកតែរោគនេះលើសពីមហារីកនឹងទៅទៀតធំណាស់នៅក្នុងសង្សារវដ្តនេះរីករហូតដល់ទៅលំបាកនឹងរោគពេទ្យព្យាបាលណាស់តើតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងមកទោះជាព្រះសម្មាសម្ពុទ្ធនឹងជាវិជ្ជបណ្ឌិតយ៉ាងខ្លាំងក្លាយ៉ាងណាជាពុទ្ធោមហាវិជ្ជោណាតែព្យាបាលតែបុគ្គលណាដែលព្រមទទួលស្គាល់ថាខ្លួនឯងមានរោគពិតប្រាកដទេហើយអ្នកដែលព្រមទទួលស្គាល់ថាខ្លួនឯងមានរោគណាសុទ្ធតែស្បសន្សំបារមីមកគ្រប់គ្រាន់ល្មមព្រះជួយបានណាទេណានឹងល្មមព្រះជួយបានអាចដើម្បីថាត្រឹមតែមួយសែនកាប់អីហ្នឹងព្រះអាចជួយបានណាបើកុំតែមានព្រះជួយណាត្រូវថែម4អសង្ខ័យទៀតអីនោះមិនមែនល្មមទេដូច្នេះគុណរបស់ព្រះធម៌មានតម្លៃណាស់ទៀតត្រឹមតែមួយគាថាអីហ្នឹងណាអាចជួយកាប់នៅសង្សារវដ្ត4អសង្ខ័យ4អសង្ខ័យកាប់មិនមែន4អសង្ខ័យជាតិទេណាអាចជួយបានណាទៀតណាបើកុំតែបានស្ដាប់ធម៌ដូចជាត្រឹមតែមួយប្រគាថាត្រឹមតែមួយប្រគាថានឹងអាចកាត់នៅវត្តដាក់បានអស់សម្បើមណាយើងមើលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងដោយព្រះអង្គឯងណា4អសង្ខ័យមួយសែនកាត់ហើយព្រះពុទ្ធខ្លះច្រើនជាងនឹងទៀតនឹងដើម្បីត្រាស់ដឹងដោយខ្លួនព្រះអង្គទោះបីព្រះបច្ចេកពុទ្ធត្រឹម2អសង្ខ័យមួយសែនកាត់ក៏ត្រូវតែបានស្ដាប់ពីព្រះពុទ្ធមកដែររឿងព្រះពុទ្ធនេះមានគុណខ្លាំងណាស់អញ្ចឹង
ដូចនេះបុគ្គលដែលមិនបានស្ដាប់ព្រះធម៌ពីព្រះសម្មាសម្ពុទ្ធណាកុំសង្ឃឹមថាមួយសែនកាប់នឹងអាចរួចផុតចាកលោកនេះបានអត់ទេមិនរួចទេហ្នឹងព្រះនាងរូបនន្ទាដែលត្រូវជាប្អូនស្រីព្រះសម្មាសម្ពុទ្ធណាដែលប្រមេតាផ្សេងព្រះសម្មាសម្ពុទ្ធដែលជាព្រះរាជបុត្ររបស់ព្រះនាងសិរិមហាមាយាទេវីព្រះនាងរូបនន្ទាជាបុត្រីរបស់ព្រះនាងពជាបតីកោតមីដែលជាប្អូនរបស់នន្ទព្រះនាងរូបនន្ទាហ្នឹងណាស្រឡាញ់ជាប់ជំពាក់នឹងរូបណារូបនឹងស្អាតដែលមានឈ្មោះថារូបនន្ទាហ្នឹងគឺដាក់ទៅតាមរូបហ្នឹងវាស្អាតអាតសពគ្រប់ទាំងអស់បញ្ញពិតកល្យាណីស្អាតសក់ស្អាតសាច់អាតថ្មិញអាតធ្វើសម្បុរស្អាតវៃសពគ្រប់ទាំងអស់មិនស្គមពេកមិនផត់ពេកមិនពោះពេកមិនទាបពេកមិនសពេកមិនខ្មៅពេកដល់អញ្ចឹងវាកើតសេចក្តីស្រវឹងប៉ុន្តែណោព្រះម្ចាស់បងបានលះបង់រាជសម្បត្តិធ្វើទុក្ករកិរិយាបួសហើយម្ចាស់បងមួយទៀតក៏បានបួសតាមព្រះសម្មាសម្ពុទ្ធទៅគឺព្រះម្ចាស់បងនន់នោះហើយចំណែកព្រះមេតានោះក៏បួសទៅហើយពួកវិញ្ញាតបួសសពតិចសពទីដែរខ្លួនឯងនៅវាមិនកើតក៏ទៅបួសដែរទៅបួសហ្នឹងគឺដោយសារការជាប់ជំពាក់នឹងញាតិទេទៀតមិនមែនរឿងមានសទ្ធាជ្រះថ្លាអីនឹងព្រះធម៌ព្រះសម្មាសម្ពុទ្ធទេណារឿងហ្នឹងតាមពិតបារមីមកវាគ្រប់គ្រាន់ហើយមួយសែនកាប់ហើយមួយសែនខែនដីទៅហើយប៉ុន្តែដោយសារស្រវឹងនឹងរូបហ្នឹងគឺមិនបាននឹកឃើញពីរឿងដើម្បីនឹងជ្រះថ្លាក្នុងប្រធមរតនៈអីអត់ទេតែជាប់ជំពាក់នឹងញាតិយ៉ាងបួសទៅមិនរវីរវល់ស្ដាប់ធัวស្ដាប់អីណាប៉ុន្តែកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងធัวនៅពេលមួយនោះចឹងរូបនន្ទានឹងក៏ចេះតែឮល្បីថាព្រះអង្គនឹងសម្ដែងធัวពីរោះណាព្រះម្ចាស់បងចឹងមិនគួរយើងមិនស្ដាប់ទេឥឡូវទៅស្ដាប់តិចតិចទៅតែមិនហ៊ានចូលទៅចិត្តទៀតព្រោះធ្លាប់ឮមកថាព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គស្មាស់តេះដៀលនៅរូបចឹងមិនចឹងទៅនឹងឈួរពីក្រោយឆ្ងាយលឹមមកក្រោយបរិស័ទបួសជាភិក្ខុនីទៅឈួរពីក្រោយភិក្ខុនីហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបព្រះអង្គទ្រង់និមិត្តជាស្ត្រីម្នាក់នឹងស្អាតជាងរូបនន្ទានឹងទៅទៀតថាស្អាតអស្ចារ្យស្អាតមែនទេណាចុះរូបនិមិត្តនោះស្រេចតែព្រះអង្គមានបតីនិមិត្តនោះស្អាតអស្ចារ្យនាងនឹងឯងឃើញមានគេស្អាតជាងអញទៀតដែរណោះចឹងហើយគេកាន់ផ្លិតបក់ថ្វាយព្រះម្ចាស់បងកំពុងសម្ដែងធម៌មើលតាំងពីចុងសក់ដល់បាតជើងថាស្អាតមានតោះវាជាប់នឹងរូបនោះវាធ្លាប់តែជាប់នឹងរូបខ្លួនឯងណាស់ទៅហើយព្រះអង្គនិមិត្តជារូបឲ្យស្អាតជាងនឹងទៀតព្រះអង្គទ្រង់បញ្ញាណាបលាមុតយកបលាជួសសេះដាច់យកសេះតាមម៉េចនឹងយ៉ាងណាអ្នកដែលជាប់ជំពាក់នឹងរូបហ្នឹងព្រះអង្គនិមិត្តរូបឲ្យស្អាតលើសនឹងទៅទៀតហើយជាប់នឹងរូបស្អាតនឹងមើលទៅអត់ដកភ្នែកណាហ្នឹងបើធ្លាប់ទៅស្រឡាញ់រូបខ្លួនឯងនោះដល់ឃើញគេស្អាតទេជាប់មើលឡើងទៅព្រះអង្គធ្វើឲ្យចាស់ម្ដងតិចហ្នឹងវាផ្លែកក្នុងចិត្តមិនក៏ចាស់អញ្ចឹងចាស់ទៅស្រាប់ទេសក់ស្កើប្រងឡើងទេណាចាស់ជាលំដាប់ទៅរញីរញើហ្នឹងទន់ជង្គង់ដួលក្រឹបលេងកាន់ផ្លិតបក់កើតស្លាប់ភ្លាមស្លាប់ទៅស្រាប់ទៅជាហើមប៉ោងរលេះលួយអស់នៅសល់តែឆ្អឹងភ្លាមហ្នឹងណាទេណាមើលទៅហ្នឹងបានពិចារណាឃើញគេស្អាតដល់ម្លឹងវាអាចទៅអញ្ចឹងបានពិតមែនអញ្ចឹងពិចារណាឃើញទេសេចក្តីស្រវឹងហ្នឹងវាបិទបាំងណាទេណារូបនឹងទោះជាស្អាតប៉ុណ្ណាក៏អាចចាស់ទៅជាធម្មតាវាគ្មានអីដែលគួរនឹងពិចារណាមិនឃើញទេតែដោយសេចក្តីស្រវឹងហ្នឹងវាបិទបាំងបានអញ្ចឹងទៅវាជាប់នឹងរូបស្អាតហ្នឹងទៅវាមានបានអីជាទីពឹងត្រង់ដែលរបស់មិនទៀងហ្នឹងអត់បានទីពឹងសោះណាទេណាត្រង់ដែលរូបហ្នឹងប្រែប្រួលទៅអស់ទៅសូន្យទៅហ្នឹងតែទេស្អាតអត់មានធัวអីជាទីពឹងគឺអត់សោះតែអាចដើម្បីថាពឹងនៅលើរបស់ដែលមិនអាចពឹងបានហ្នឹងព្រោះសេចក្តីស្រវឹងណាទេណាអញ្ចឹងរូបនន្ទាភិក្ខុនីហ្នឹងបានពិចារណាសេចក្តីនឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ថាមនាលនាងរូបនន្ទាសរីរៈនេះយ៉ាងណាសរីរៈរបស់នាងក៏ដូចឆ្នោះដែរសរីរៈរបស់នាងយ៉ាងណាសរីរៈរបស់នេះក៏ដូចឆ្នោះដែរព្រះអង្គទ្រង់ត្រាស់សម្ដែងប្រៀបចុះប្រៀបឡើងទៅរូបនន្ទាអស់សកាយៈទិដ្ឋិទៀតដោយសោតាបត្តមៈបានទៅជាសោតាបណ្ណបុគ្គលបានសម្រេចសោតាបត្តផលណា
ដោយសារពិចារណាឃើញរូបកាយនេះឯងចឹងទៅកំពុងតែចុះចិត្តនៅក្នុងរូបកាយនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបបារមីញាណរបស់នាងរូបនុនទាននៅមានគ្រប់គ្រាន់អាចបញ្ជូនមកដល់ព្រមក្នុងពេលឆាប់ហ្នឹងពេលហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងប្រគាថាធម្មបទហ្នឹងមួយប្រគាថាអថេណាអ្នកករាំងកតាំងមង្សៈលយតលេបណੰយដ្ឋជរាចមច្ចចៈមេណោមខោចោហេតោអថេណាអ្នកករាំងកតាំងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថានគរឆ្អឹងទេអថេណាអ្នកករាំងនគរហ្នឹងភាសាបាលីទេនគរហ្នឹងគឺនគរហ្នឹងប៉ុន្តែនគរនេះគឺនគរឆ្អឹងអថេណាឃើញទេអថេឆ្អឹងណាអថេណាអ្នកករាំងកតាំងប្រែមកថាធ្វើស្អីដែលធ្វើនគរឆ្អឹងហ្នឹងធម្មបតតកថាអត្ថកថាធម្មបទលោកបញ្យល់ថាបានដល់កម្មដែលបានសាងឡើងនៅនគរឆ្អឹងនេះឃើញទេឃើញឆ្អឹងរៀបសពគ្រប់អីទាំងអស់អ្នកណាមកចេះរៀបឆ្អឹងអញ្ចឹងបានទេកម្មរៀបចំឆ្អឹងនឹងសពគ្រប់ទាំងអស់មានវែងមានខ្លីមានធំមានតូចចងរឹតទៅដោយសរសៃទៀតនៅលើកម្មទៀតតាក់តែងឲ្យមានសរសៃចងឆ្អឹងទៀតចងឆ្អឹងនឹងដែលជាប់ស្លាកដៃស្លាកជើងនឹងគឺដោយសារឆ្អឹងដែលជាប់នឹងដោយសារសរសៃនឹងឯងដោយសារសរសៃតូចសរសៃធំចងទៅមើលមរៀមអីនេះមនុស្សយើងដែលស្លាប់ទៅជុះសាច់អស់ទៅនៅសល់សរសៃហ្នឹងមិនតាន់ខ្ទាតចេញពីគ្នាទេឆ្អឹងណាហើយដល់សរសៃហ្នឹងវាលលួយអស់ទៀតទៅឆ្អឹងហ្នឹងវាដាច់ចេញពីគ្នាឃើញទេរវត្តរាយអស់ឆ្អឹងមរៀមទៅតាមមរៀមឆ្អឹងកពួនឆ្អឹងកកឆ្អឹងក្បាលឆ្អឹងតាគៀកឆ្អឹងភ្លៅឆ្អឹងកពួនជើងឆ្អឹងមរៀមជើងអីទៅផ្សេងគ្នាឆ្អឹងខ្នងឆ្អឹងអីហ្នឹងវាដាច់សរសៃចងអស់ហើយហ្នឹងប៉ុន្តែឥឡូវដែលនៅអញ្ចឹងគុណចាស់ញាតិញោមជ្រាបទេរឿងហ្នឹងគឺរឿងនគរឆ្អឹងដែលកម្មបានធ្វើហើយអថេណាអ្នកករាំងកតាំងមង្សៈលោហិតលេបណੰមង្សៈសាច់លោហិតឈាមលេបណੰលៀបឃើញណានគរឆ្អឹងហ្នឹងកម្មដែលគេបានធ្វើសាងហើយហ្នឹងយកសរសៃចងរឹតសពគ្រប់យកសាច់ហើយនឹងឈាមមកបោកលាបទៅបិទផ្ទះទៅដោយស្បែកឃើញណាបិទផ្ទះទៅដោយស្បែកលេបណੰហ្នឹងលាបទៅណាបោកលាបទៅលាបដូចយើងធ្វើផ្ទះអញ្ចឹងណាធ្វើផ្ទះយើងដាក់ដែកធ្វើផ្ទះថ្មគេមិនដាក់ដែកទេចាក់គ្រឹះរួចគេដាក់ដែកគេបញ្ចងដែកហ្នឹងឲ្យជាប់គ្នាហើយគេមិនចាក់ស៊ីម៉ង់ទៅស៊ីម៉ង់ដែកខ្សាច់ដែលយើងហៅថាកបោហ្នឹងបោកកបោហ្នឹងទៅរួចទៅគេមិនលាបឲ្យដល់លោងស្អាតហើយគេមិនលាបថ្នាំនោះយើងដូចគ្នាដូចផ្ទះថ្មអញ្ចឹងឆ្អឹងនោះដូចជាដែកខ្សែចងនោះដូចជាលួសហើយស៊ីម៉ង់ខ្សាច់ហ្នឹងដូចជាសាច់ហើយឈាមដែលគេយកទៅលាយជាមួយទឹកទៅបើស្អិតបើអត់លាយជាមួយទឹកវាអត់ស្អិតទៀតហើយលាបថ្នាំទៅដូចស្បែកចេះបែកលាបទៅចង់ដាក់សបន្តិចក៏សទៅស្មៅបន្តិចក៏ស្មៅទៅស្អែមក៏ស្អែមទៅសណ្ដែកបាយក៏សណ្ដែកបាយទៅប្រផេះក៏ប្រផេះទៅដាក់ទៅតាមកម្មដែលរៀបចំមកហ្នឹងអញ្ចឹងហ្នឹងព្រះអង្គសម្ដែងនគរណាទេណាតែនគរនេះមិនមែនជាទីធ្លាក់ចុះនៅសេរីសុស្ដីមង្គលមាសប្រាក់ទ្រព្យសម្បត្តិដោយសេចក្តីសុខដោយសភាពទៀងទាត់ទេព្រះអង្គទ្រង់ត្រាស់សម្ដែងថាជារាណាមច្ចៈដែលធ្លាក់ចុះយដ្ឋជារាចមច្ចៈមេណោមខោចោហេតោជាទីធ្លាក់ចុះនៃជារាមរណៈមានអ្នកនិងមខៈឃើញទេជាទីធ្លាក់ចុះនៃជារាក្រំគ្រាត្រុតត្រោមចំពោះនគរឆ្អឹងនឹងមរណៈការបែកធ្លាយទៅមានអ្នកការប្រកាន់ខ្លួនគឺជាការធ្លាក់ចុះនៅចង្រៃអុតបាតយ៉ាងក្រៃលែងគឺកិលេសនឹងតែម្ដងណាទេណានគរឆ្អឹងនឹងសាងដោយសារកម្មហើយនឹងជាទីធ្លាក់ចុះនៃមានអ្នកមខៈគឺការរមិលគុណផ្ទះសម្បែងទីកន្លែងសំគួរណាទេណាគ្រាន់តែចាស់ជារាក្រំគ្រាត្រុតត្រោមទៅវិញតែមិនមែនបានធ្លាក់ចុះនៅកិលេសឧបកិលេសទេតែនគរឆ្អឹងនេះជាទីធ្លាក់ចុះនៅការប្រកាន់ខ្លួនប្រកាន់រឹកពីចៅម៉ៅស្វាំឆ្មៃប្រកាន់ទិដ្ឋិសម្លើងមានអ្នកលោភៈទោសៈមោហៈការរមិលគុណមិនដឹងគុណមេដាបៃតាអញ្ចឹងណាមេដាបៃតាមានគុណអីចឹងប្រើគាត់ទៅធម្មតាគាត់ប្រើយាយខ្ញុំដែរតាម៉ែខ្ញុំនឹងគាត់ប្រើតាខ្ញុំដែរតាហើយខ្ញុំប្រើគាត់ទៅហើយកូនខ្ញុំប្រើខ្ញុំវិញមកប្រើតគ្នាតា
năng chẳng ấy dây ta khiếm con châm phục mai khiếm ấy phục mai khiếm châm con to này là miền côn này thế này nè riêng là cô chẳng nói chuyện tí lệ chọc này mặc hạ cà rồi mày côn riêng côn chỉ côn đó thế này mình ai mà bạn để sai tha mình men côn man thế côn cứ chỉ cái đây là chẳng con tái từ mở mặc hạ lệ chọc cột chẳng tới nè nâng đại bảo ông trung ta sầm đây ở khơi thả nô cô chẳng này cứ mình men chia nô cô bà rong mà sóc mình men chia nô cô xem sam thế cứ chia nô cô chừng rai ấp vào miệng cô chỉ ti lệ chọc này chỉ cái đây chọc sập group mình tiền hơi thêm tiếng kỹ lai sập group để cái lệ chọc căn nô cô chẳng này hơi để cô ai chẳng vay chừng nâng từ ca mình đăng chừng bẹ tệ trên sờ lanh kia từng đăng kia và bẹ cứ mình đăng làm pi nô cô chẳng này tam chỉ cái đây bật nâng đó là ông sầm đây chẳng khơi này mũi kia thà nâng đây để phơi ai rúp bên non tía a cái cái này liên trên tới chia pre ra hoàn tâyประ thầy là sọt phơi là ti bầm phật này sang xa rồi phật nó ai lấy này ọt miênในក្នុងលោកនេះទេកាមលោករូបលោកអរូបលោកគឺអត់មានប្រនាងរូបនន្ទាទេនឹងនេះឃើញទេបើកុំតែព្រះគាថាមួយព្រះគាថានឹងណាទេណាឃើញទេបើកុំតែព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងណាត្រូវនៅប្រមាណទៀតសង្សារវត្តដើម្បីត្រាស់ដឹងដោយខ្លួនឯងបើថាប្រាថ្នាធ្វើជាពុទ្ធណាសូម្បីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រាថ្នាឲ្យបានទៅជាព្រះសម្មាសម្ពុទ្ធហ្នឹងក៏ត្រូវតែអាស្រ័យព្រះពុទ្ធអតីតកាលមុនទៀតដូច្នេះព្រះសម្មាសម្ពុទ្ធនេះមានគុណរាប់មិនបានប្រមាណមិនអស់នៅក្នុងពេលនេះគុណចាស់ញាតិញោមបានស្ដាប់ប្រធមយល់ជឿចិត្តជាការល្អប្រសើរណាស់ដើម្បីឲ្យបានយល់អំពីរឿងជីវិតពិតដែលប្រព្រឹត្តទៅយ៉ាងណាសិក្សាអំពីនគរកាយនេះនគរឆ្អឹងនេះទៀតឲ្យបានឃើញជាក់ច្បាស់ប្រកបទៅជានឹងឃើញយ៉ាងសំខាន់បំផុតគឺមិនមែនជាសត្វគឺជានគរឆ្អឹងពិតបិទបោកលៀបទៅដោយឆ្អឹងឈាមសពគ្រប់សាច់សរសៃអីយ៉ាងណាបោកលៀបហើយបិទទៅដោយស្បែកជាទីធ្លាក់ចុះនៃចរិយានិងមរណៈមគ្គមានអ្នកកិលេសឧបកិលេសផ្សេងនេះគឺមិនមែនជានគរសត្វទេមិនមែនទេណាទេណាអត្ថ័យណាំងលក្ខរាំងគឺនគរឆ្អឹងមិនមានសត្វបកុលទេមើលចុះតាមផ្លូវភ្នែកដែលធ្លាក់ចុះកាន់នគរឆ្អឹងនេះចក្ខុវិញ្ញាណមានជាទូខ្លួនយើងទេមានជាសត្វទេមានទេវេទនាសោយអារម្មណ៍សញ្ញាចាំអារម្មណ៍សង្ខារចេតសិកផ្សេងវិញ្ញាណដែលមានរូបជាអារម្មណ៍នឹងជាសត្វទេដែលកើតព្រោះចក្ខុសម្ផស្សជាបច្ច័យអត់ទេវេទនាសញ្ញាសង្ខារវិញ្ញាណដែលកើតព្រោះសោតសម្ផស្សជាបច្ច័យតាមសោតទ្វាក៏អត់មានជាសត្វដែរនាមធម៌នេះណាទៀតតាមផ្លូវច្រមុះក៏មិនមែនសត្វតាមផ្លូវអំណាចក៏មិនមែនសត្វតាមផ្លូវកាយក៏មិនមែនសត្វវេទនាសញ្ញាសង្ខារវិញ្ញាណតាមមโนទ្វាក៏មិនមែនសត្វព្រោះមโนសម្ផស្សជាបច្ច័យតែប៉ុណ្ណោះដែលធ្លាក់ចុះកាន់នគរឆ្អឹងនេះបុគ្គលឃើញច្បាស់អប់រំបញ្ញាឃើញណាមិនមែនជាសត្វនេះយ៉ាងណាគឺថានឹងរួចផុតអំពីនគរឆ្អឹងនេះចឹងនឹងបានជាយើងត្រូវរៀននឹងជាបន្តទៅឥឡូវយើងបានរៀនអំពីកន្លែងរបស់បញ្ចវិញ្ញាណហើយចុះបន្តមកយើងសរសេរបន្តទៅទៀតសេបន្តទៅទៀតសម្បដិច្ឆន្នស្ថានសម្បដិច្ឆន្នស្ថានសមោជាងបដស្រអិនិងចជាងឆណូជាងណូសម្បដិច្ឆន្នស្ថានគឺកន្លែងនៃសម្បដិច្ឆន្នសម្បដិច្ឆន្នប្រែថាម៉េចទេណាសាស្ត្រប្រែថាម៉េចប្រែថាទទួលនៅអារម្មណ៍តាមបញ្ចទ្វាជាកិច្ចរបស់ចិត្តអីទេជាកិច្ចរបស់ចិត្តអីសម្បដិច្ឆន្នជាកិច្ចរបស់ចិត្តអីងាត់ឈឹងកិច្ចរបស់ចិត្តអីទេវិបាកមនោធាតុណាប៉ុន្មានដួងដែលធ្វើសម្បដិច្ឆន្នពីរដួងមួយជាអកុសលវិបាកមួយជាកុសលវិបាកវិបាកមនោធាតុធ្វើសម្បដិច្ឆន្នចឹងចុះបន្តមកគូមួយនៅរវាងបញ្ចវិញ្ញាណ
nơi rồi viên banh chạ về nhiên nâng xăm tây rồi nạ kịch nơi rồi viên banh chạ về nhiên nâng xăm tây rồi nạ kịch đọc lía tam banh chạ phia nà mùi tam banh chạ phia nà mùi thế rồi hết mà nâng cứ dân khơi chân bằng tóc ông tí chạc hậu vì nhiên máu cứ xăm ở đây chăn nạ chạc hậu vì nhiên phơ cách ấy chạc hậu vì nhiên phơ cách ấy đến test nạ cách rồi xăm ở đây chăn nạ cách rồi bán xăm tây rồi nạ cách chạc hậu vì nhiên cao môn rư kroi xăm ở đây chăn nạ cao môn xăm tây rồi nạ môn rư kroi kroi ca đại cao kroiอย่างนี้เขาทำมุกเต็มโปรดดำน้ำโปรดเตยทางมุกอย่างโดยเฉพาะซ้ำเตยระนะนี้คือcaoดำปีทางมุกซ้ำบดชนะน้องปั้นจัดปีอย่างสาวตะวิญญาณรู้ซ้ำบดชนะเคียนวิญญาณรู้ซ้ำบดชนะจีวหาวิญญาณรู้ซ้ำบดชนะกายวิญญาณรู้ซ้ำบดชนะอย่างซ้ำบดชนะในอมปีทางมุกในปัญจวิญญาณซ้ำบดชนะเมียนcaoดำปีทางมุกเมโนวิญญาณได้หรือเต้อดเต้ละอดเต้คือในแต่ปีทางมุกปัญจวิญญาณนามุยจะเข้าวิญญาณก็ตามเพลิดเพลินจังเต้สอบแต่วิญญาณก็ตามเพลิดเพลินเต้จังนะจำคนใจเหตุโยมเรียนจังให้จะเซตามลมดับนั่งเต้นเซจังอัตติตะถูกเวียงจะละนะถูกเวียงกุบไปเฉดเตะนั่งไกลเฟียดักเต้ไกลเฟียเจียดเจียวิบะจังเตียนมาโดยเต้ดักจะขอดเฟียเรียวัจนะเห็นไหมขนมจะขอดเฟียโดยเต้จะขอวิญญาณปันตอบเมาซ้ำไปได้ชนะรู้ซ้ำเตยระนะจังเต้เซตามลำดับนั่งเต้โวทะวันนะเจียวันเนะตะเตลามวันนะตามเพลิดเพลินหนึ่งอย่างดันที่ข้างดาวมันดักจะขอดเฟียจังเต้นั้นยังเคยค่ะชีวิตได้ประพฤติขนมโลกประมวยนี่คือเชี่ยชีวิตในวิธีจัดได้ปัญญาคุณจันนะเจ้าหน้าnhiệt nhômอบรมกตับทานวิปัสสนาหนึ่งบานเคยฉบับอัมพีวิธีจัดได้ประพฤติตามเสียประมวยนี่งอบประมัดในโลกแพะนะเจ้าหน้าเรื่องโลกแพะมาปีสมกรเคยจากล้วนเยอะเลยขนมโลกนี่ดำไปบานเลยร่ำระบอบวิญญาณเตี้ยนอ๋อจ้านะเรื่องวิเชียได้เปิดเอาวงเวงนะเจ้าหน้าเตยเชียสมกรค่ะรูปบ่อันสำเร็จเพลินรถทับเปะทำไม่รำนึงบ่อันตามเป็ดรำจังอ๋อนุชีรำระบอบวิญญาณซอกแต่ใบเตยจะเตยอ๋อสมกรค่ะจีระบอบล้วนโปรประกันวิญญาณนึงเองถ้าจะตูล้วนเนี่ยดั่งจังโลกแพะเหม็นประพฤติดั่งใบบานรำระบอบวิญญาณนึงจังปันแต่บ่าวคนจะเมียนปัญญาให้อดเมียนจำใบปัดนาเตยกาไว้ได้ชีรำระบอบวิญญาณขนมโลกประมวยนี่เด้ดอยแต่บ้านปัญญาดำจะบ้านยังเรียบสำรูละอนะเตียนเรียบสำรูละอนะอัดเมียนแมงกวลเนี่ยไอ้ในขนมชีวิตรวดในแต่คือท่าเจียปะตุแมะอบาสอกกาชุกนะเจ้าหน่ะกาชุกกระหอมนะปนเดริกะอบาสอกกาชุกซอนะอบาสอกอุบาสิการวมគ្នាนะอบาสอกบาสิกาละอนะรัตนะอบาสอกรัตนะอบาสิกาบาสอกบาสิกากาชุกซอกาชุกกระหอมจีรัตนะจะตีเตรออนในมนุษย์นันเทวดาอดเมียนบางคนเพียบจะปีจะเปียใช่ให้แต่ยังในจับจุ่มเปียหนึ่งเรื่องล้วนขนมโลกนี้เคยไหนหรือว่าแต่เพย์đó làเพย์tớiจังtới việc cao tới cho miệng côเพียบเซง่ายดำไปเอาล้วนนี่ไอ้บานตอกกาเปียล้วนนี่กับเอาเมียนตกประวัติเรื่องนี้คือเรื่องวงเวงจังtớiบัดทอดรูปไปเนี่ยกับเอาทอดใส่โลไปจินไรใส่โลไปเมียนงอบเนี่ยกระดางอบเนี่ยเกียนเคยไหนนี่chỉ riêng môi mèn qua phía sập sạt đó chứ nào riêng năng riêng đây mình chứ bắt là trong riêng cầm phở nằng riêng năng chẳng mau tí riêng đây chúng coi thôi thà miền luôn được nông lột điแต่พี่อ้อยจังเตยประกอบใบอยู่มุกเตยเล่งใบเล่งไอ้เตยเรื่องนี้มันเนี่ยยี่ปีเนี่ยเดี๋ยวตีใครได้เหมือนบ้านดับโทนบ้านเรียนโทนแล้วนะควายคลุนเกี่ยวบาเกาะบาสิกาแล้วนะแต่พี่สับกรุบจังอ๋อละออจะเตียนอดโจในนองรถสนะ